បាទគ្រូចាប់ដៃ holding hand KH សូមស្វាគមន៍បាទឃ្លីបនេះយើងដល់មេរៀនទី22ហើយមេរៀនទី22នេះយើងរៀនអានសរសេរអក្សរ Do បាទសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់ដើម្បីទទួលបាននូវខ្លឹមសារមេរៀនពេញលេញសម្រាប់ឲ្យកូនរៀនបំពេញបងប្អូនថ្មីថ្មីដែលមិនទាន់បាន Subscribe Channel សូមជួយចុច Subscribe Channel ខ្ញុំមួយផងបាទសូមអរគុណបើកសិភៅសិក្សាគោលមេរៀនទី22ត្រង់ទំព័រទី28បាទហើយជាដំបូងយើងរៀនអានហើយវគ្គនេះគឺវគ្គខ្ញុំធ្វើវគ្គនេះយើងអានមេរៀនឲ្យកូនស្ដាប់មួយសារសិនអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងស្ដាប់ Do e di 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 Do u du Do u du Do u du Đồ ơ đơ Đồ ưa đưa Đồ y đi Đồ ê đi Đồ ê đi Đồ ê đi Đô ô đô Đô âu đâu Đô ôm đúng Đô ôm đúng Đô ươm đươm Đô yết điếc Đô ú đú Đô ê đi Đô ú đùa Đư Chào đưa chè đà Dina Dam Chi Ta Đum Cho Cham Chào Bà đại dân an là bà tam rục phiếp Ta đúng cho chăm chào Chào đưa chè đà Đi na đam chi Bà đã viện ít cho viện dân thờ វគ្គនេះយើងអានមេរៀនហើយនំកូនអានមេរៀនតាមជាមួយផងបាទអញ្ចឹងតោះយើងអានហើយនំកូនអានផងដោដោអ៊ីឌីដោអ៊ីឌីដោអ៊ីឌីĐô ư đư Đô ư đư Đô ư đư Đô ư đư
Chào đưa che đà đi na đam chi ta đông cho chăm chào ta đông cho chăm chào chào đưa che đào đi na đam chi bà đạo viện nết chôn viện niệm phở viện nết sôm tội côn an mê riêng được luôn ánh bà sôm prao côn priếm ta ở côn chập đàm án
បាទវគ្គរៀនអានយើងជាប់ហើយសង្ឃឹមថាកូនកូនចេះអានមេរៀននឹងអញ្ចឹងបន្តទៅទៀតយើងចូលវគ្គរៀនសរសេរបាទវគ្គនេះសូមប្រាប់ឲ្យកូនត្រៀមដីសក្តារឈ្នួលឬក៏ខ្មៅដៃនិងសៀវភៅសរសេរបាទអញ្ចឹងតោះយើងសង្កេតមើលអក្សរដូរទាំងអស់គ្នាយើងមើលនៅខាងស្ដាំតែម្ដងមកបាទយើងមើលនេះចលនាសរសេរអក្សរដូរចលនាទី1ចលនាទី2ចលនាទី3ចលនាទី4ចលនាទី5ហើយចលនាទី6បាទអញ្ចឹងអក្សរដូរមាន6ចលនាតោះយើងនាំកូនយើងរៀនសរសេរអក្សរដូរទាំងអស់គ្នាបាទចលនាទី1យើងគូសខ្សែកោងគួចមកខាងឆ្វេងបន្តិចមកចលនាទី2យើងគូសខ្សែកោងបន្តឡើងទៅលើរួចកោងមកខាងស្ដាំបន្តិចចលនាទី3យើងគូសខ្សែកោងផ្កាប់ពីតង់បន្តមកខាងស្ដាំចលនាទី4យើងគូសខ្សែកោងបន្តមកខាងឆ្វេងនិងវិលមកខាងស្ដាំបន្តិចចលនាទី5យើងគូសខ្សែកោងផ្ងាបន្តមកខាងស្ដាំចលនាទី6យើងគូសបន្ទាត់ឈរពីលើចុះទៅក្រោមហើយវឹតមកខាងឆ្វេងបន្តិចបាទ6ចលនានេះបានជាអក្សរដូបានអញ្ចឹងមេរៀនអានសរសេរអក្សរដូយើងចប់ត្រឹមនឹងឯងសូមបងប្អូនប្រាប់ឲ្យកូនហ្វឹកហាត់អាននិងសរសេរមេរៀនឲ្យបានច្រើនដងដើម្បីឲ្យពួកគេចេះចាំមេរៀនកាន់តែច្បាស់ហើយសូមអរគុណបងប្អូនដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទសូមអរគុណ